អាយដំខើឆាយបកស្រាយបញ្ហាដែលចោតប្រកាន់សហព័ន្ធថាបានកាត់បន្ថយកម្មវិធីរបស់អាញាកដាលក្រោយពីដំឡើងប្រាក់ឈ្នួលពី16ដុល្លារក្នុងមួយកម្មវិធីទៅដល់25ដុល្លារក្នុងមួយកម្មវិធីប្រិយមិត្តជាទីរាប់អាននៅក្នុងសប្តាហ៍ទី3នៃខែមិថុនាឆ្នាំ2024នេះរឿងរ៉ាវជាច្រើនបានកើតឡើងជាបន្តបន្ទាប់នៅក្នុងវិស័យគុនខ្មែរក៏ប៉ុន្តែរឿងរ៉ាវទាំងអស់នោះភាគច្រើនកើតចេញពីគ្រូបង្វឹកកើតចេញពីកីឡាករកើតចេញពីការចាប់គូឬក៏កើតចេញទៅពីការដាក់ពិន្ទុមិនសក្កិតជាដើមប៉ុន្តែរឿងរ៉ាវដែលខ្មែរ Fight TV ចង់បង្ហាញបងប្អូននៅក្នុងវីដេអូនេះគឺពាក់ព័ន្ធជាមួយនឹងប្រាក់ឈ្នួលឬក៏សុខទុក្ខរបស់មន្ត្រីអញ្ញាកដាលនៃសហព័ន្ធកីឡាប្រដាល់គុនខ្មែរនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះអាយដាមខើឆាយប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរអាណត្តិទី7ដែលលោកចូលកាន់តំណែងជាប្រធានសហព័ន្ធមិនទាន់បាន3ខែស្រួលបួលផងនោះក៏មានរឿងរ៉ាវជាច្រើនមានការផ្លាស់ប្ដូរនិងមានការប្រែប្រួលជាច្រើនផងដែរពាក់ព័ន្ធជាមួយនឹងការប្រកួតជាច្រើននៅក្នុងប្រាក់ឈ្នួលរបស់កីឡាករបានកើនឡើងជាបន្តបន្ទាប់ប្រាក់ចំណូលកីឡាករក៏មានការរីកចម្រើនផងដែរកីឡាករខ្លះឡើងប្រកួតបានលុយច្រើនបានឡានបានផ្ទះល្វែងអីជាដើមទន្ទឹមនឹងការទទួលបានតម្លៃខ្លួនយ៉ាងច្រើនក៏ដូចជាសេដ្ឋកិច្ចជីវភាពរស់នៅរបស់កីឡាករមានភាពប្រសើរឡើងជាងមុនបើប្រៀបធៀបទៅនឹងកាលពី10ឆ្នាំមុននោះក៏មានការត្អូញត្អែពីសំណាក់អាញាកដាលដែលបានលើកឡើងជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយនឹងប្រាក់ឈ្នួលរបស់គាត់ដែលក៏ឡងទៅទទួលបានត្រឹមតែ16ដុល្លារប៉ុណ្ណោះក្នុងមួយកម្មវិធីបាទក្នុងរជ្ជកាលអាយដាមខើឆាយជាប្រធានសហព័ន្ធក្រោយតែពីទទួលបាននូវការរិះគន់ក៏ដូចជាទទួលបានដឹងពីសកតុករបស់មន្ត្រីក្រមអាវាតលោកក៏បានធ្វើការកែប្រែទៅលើប្រាក់ឈ្នួលរបស់ចៅក្រមដោយលោកបានស្នើសុំទៅកាន់តាមស្ថានីយ៍ទទួលនានានៅក្នុងស្រុកឬក៏សង្វៀននានានៅក្នុងស្រុកឲ្យដំឡើងប្រាក់ឈ្នួលទៅលើអាញាកដាល25ដុល្លារក្នុងមួយកម្មវិធីក្រោយតែពីការប្រកាសរបស់សហព័ន្ធឲ្យតម្លៃ25ដុល្លារក្នុងកម្មវិធីធ្វើឲ្យមានការលើកឡើងជាបន្តបន្ទាប់ទៀតពាក់ព័ន្ធជាមួយនឹងចំនួនដងនៃការធ្វើកម្មវិធីជារៀងរាល់សប្តាហ៍របស់មន្ត្រីអាជ្ញាកដាលបាទប្រិយមិត្តជាទីរាប់អានកន្លងទៅមានការលើកឡើងថាបើទោះបីជាមួយកម្មវិធីទទួលបាន16ដុល្លារក្នុងមួយកម្មវិធីក៏ដោយចុះក៏ប៉ុន្តែក្នុងមួយសប្តាហ៍អាជ្ញាកដាលម្នាក់អាចធ្វើចូលរួមរៀបចំការប្រកួតចន្លោះពី5ទៅ6ប្រកួតដូច្នេះក្នុងមួយសប្តាហ៍អាញាកដាលអាចរកបាន80ដុល្លារប៉ុន្តែក្រោយពីកែប្រែតម្លៃឈ្នួលពី16ដុល្លារមកកាន់25ដុល្លារបានធ្វើឲ្យការរៀបចំឬក៏ការរៀបចំកម្មវិធីរបស់អាញាកដាលគឺទទួលបានតែ3កម្មវិធីប៉ុណ្ណោះក្នុងមួយសប្តាហ៍ដែលធ្វើឲ្យប្រាក់ចំណូលប្រចាំសប្តាហ៍របស់គាត់ធ្លាក់ចុះមកវិញគឺបានត្រឹមតែ75ដុល្លារប៉ុណ្ណោះដែលកន្លងទៅ16ដុល្លារក្នុងមួយកម្មវិធីប៉ុន្តែគាត់ធ្វើបាន5កម្មវិធីដូច្នេះគាត់អាចរកបាន80ដុល្លារមានន័យថាថយចុះ5ដុល្លារចំពោះបញ្ហានេះត្រូវបានមហាជនក៏ដូចជាមន្ត្រីអាជ្ញាកដាលមួយចំនួនបានចោទប្រកាន់ទៅកាន់សហព័ន្ធថាបានកាត់បន្ថយនៅប្រាក់ចំណូលរបស់គាត់ទៅវិញក្នុងស្របពេលដែលសហព័ន្ធបានព្យាយាមប្រឹងប្រែងដំឡើងប្រាក់ឈ្នួលនេះនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024តាមរយៈបណ្ដាញសង្គម Facebookផ្លូវការរបស់ឯកឧត្តមខើឆាយឯកឧត្តមប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរលោកបានបកស្រាយពាក់ព័ន្ធជាមួយនឹងការចោទប្រកាន់មួយនេះបាទលោកបានរៀបរាប់ថាចំពោះប្រាក់ឈ្នួលដែលសហព័ន្ធសម្រេចថាឲ្យ25ដុល្លារនេះគឺសហព័ន្ធបានស្នើសុំទៅឲ្យស្ថានីយ៍ក៏ដូចជាសង្វៀននានាផ្ដល់តម្លៃខ្លួនជូនមន្ត្រីអាជ្ញាកដាល25ដុល្លារហើយបើទោះបីជាសហព័ន្ធបានប្រកាសយ៉ាងនេះក៏ដោយមកដល់ពេលនេះគិតត្រឹមថ្ងៃទី20ខែមិថុនាឆ្នាំ2024នៅមានស្ថានីយ៍ឬក៏សង្វៀនមួយចំនួនទៀតដែលមិនទាន់បានទទួលយកទេចំពោះការស្នើសុំរបស់សហព័ន្ធបែបនេះហើយសង្វៀនមួយចំនួនទៀតក៏គម្រាមសហព័ន្ធវិញថាអាចនឹងបិទសង្វៀនទៅទៀតផងបាទចំពោះបញ្ហានេះហើយចំពោះបញ្ហាដែលចោទប្រកាន់ថាសហព័ន្ធបានកាត់បន្ថយនេះឯកឧត្តមបានបញ្ជាក់នៅក្នុងការបង្ហោះសារហើយថាការរៀបចំបែបនេះគឺគ្រាន់តែចង់ឲ្យមានដំណាភាពនៅក្នុងសហព័ន្ធជាពិសេសគឺមន្ត្រីអាជ្ញាកដាលដែលកន្លងទៅមានអាជ្ញាកដាលឬក៏មន្ត្រីសហព័ន្ធខ្លះគាត់ទទួលបានការធ្វើកម្មវិធីឬក៏គ្រប់គ្រងការប្រកួតត្រឹមតែ1ទៅ2ប៉ុណ្ណោះក្នុងមួយសប្តាហ៍ប៉ុន្តែដោយឡែកអាជ្ញាកដាលមួយចំនួនទៀតគឺទទួលបានការចូលរួមឬក៏រៀបចំការប្រកួតនឹង5ទៅ6ដូច្នេះធ្វើឲ្យមានការចរណែននិងតិចទៀនថាមិនមានដំណាភាពនៅក្នុងការ
ចាត់ចែងការងារឯដំបានបញ្ជាក់ថាបច្ចុប្បន្ននេះក្នុងមួយសប្តាហ៍មាន15កម្មវិធីហើយនៅក្នុងនោះលោកបានចែកជា5ក្រុមហើយក្នុងមួយក្រុមទទួលបានតែ3កម្មវិធីប៉ុណ្ណោះបាទតែ3កម្មវិធីប៉ុណ្ណោះសរុបមកសេចក្តីមកវិញការដែលរៀបចំឲ្យពី6សប្តាហ៍6កម្មវិធីក្នុងមួយសប្តាហ៍ក្នុងម្នាក់មកនៅត្រឹម3កម្មវិធីក្នុងមួយសប្តាហ៍ក្នុងម្នាក់នេះគឺគ្រាន់តែចង់ឲ្យមន្ត្រីទាំងអស់គ្នាទទួលបានផលប្រយោជន៍គ្រប់គ្នានឹងមានតម្លាភាពប៉ុន្តែក្នុងលក្ខខណ្ឌ25ដុល្លារនេះគឺមានន័យថាជាមូលដ្ឋានទេមានន័យថាសម្រាប់អាជ្ញាក្តារឬក៏ចៅក្រមដែលគាត់មានវិជ្ជាជីវៈខ្ពស់ពិតប្រាកដគាត់អាចនឹងទទួលបានលើសពី25ដុល្លារនេះតាមការបញ្ជាក់របស់អាយដាមសរុបមកវិញខ្មែរ Fight TV អាចយល់ថាអ្វីដែលសាព័ន្ធបានធ្វើនេះគឺព្យាយាមធ្វើម៉េចឲ្យវាកាន់តែមានតម្លាភាពដែលភាសាអៃដមបានធ្លាប់លើកឡើងកន្លងទៅហើយថាក្នុងសម័យកាលដែលអៃដមដឹកនាំនេះមិនអោយមានប៉ពួកមិនអោយមានការកេងប្រវ័ញ្ចឬក៏ធ្វើអោយមន្ត្រីណាមួយរងនៅអយុធធរឬក៏កីឡាករឬក៏ក្លឹបណាមួយរងអយុធធរដោយមន្ត្រីពុករលួយឬក៏ប៉ពួកនិយមនៅក្នុងភាសាព័ន្ធកីឡាប្រដាល់គុនខ្មែរនោះទេបាទវាជាដំណើរមួយនៃការចាប់ផ្ដើមរបស់អៃដមហើយសូមកោតសរសើរដែរក្នុងនាមជាអ្នកគ្រប់គ្រងគុនខ្មែរម្នាក់ក្នុងរយៈកាលដ៏ខ្លីមិនដល់3ខែផងអៃដមបានដឹកនាំនាវាគុនខ្មែរឲ្យមានការផ្ទុះនិងល្បីសរសើរមិនតែក្នុងស្រុកទេហើយសូម្បីតែក្រៅប្រទេសក៏មានសង្វៀនគុនខ្មែរជាបន្តបន្ទាប់ហើយកីឡាករគុនខ្មែរទទួលបាននៅការសាងស្នាដៃជាពិសេសសមិទ្ធផលពាក់ព័ន្ធជាមួយនឹងជីវភាពរស់នៅរបស់កីឡាករជាច្រើនកីឡាករខ្លះមិនដែលស្គាល់ថាភាពសនុកសុខស្រួលទេកន្លងទៅប៉ុន្តែបច្ចុប្បន្ននេះការប្រកួតក៏បានតម្លៃខ្លួនខ្ពស់ការប្រកួតធ្វើឲ្យគាត់មានឡានការប្រកួតធ្វើឲ្យគាត់បានផ្ទះការប្រកួតធ្វើឲ្យគាត់បានប្រាក់ឧបត្ថម្ភជាច្រើនពីសំណាក់អ្នកគ្រប់គ្រងក៏ដូចជាម្ចាស់ sponsor ជាដើមបាទប្រិយមិត្តជាទីរាប់អានការលើកឡើងរបស់អៃដាមប្រធានបងប្អូនអាចនឹងមានការយល់ឃើញខុសៗគ្នាបាទពីព្រោះសូមបញ្ជាក់ជូនបងប្អូនថាបងប្អូនខ្លះអាចដឹងរឿងផ្សេងហើយខ្ញុំដឹងរឿងផ្សេងហើយបងប្អូនខ្លះអាចគិតរឿងផ្សេងហើយខ្ញុំនេះគិតរឿងផ្សេងអៃដាមនោះគាត់ឆ្លើយបញ្យលទៅតាមអ្វីដែលអៃដាមគួរតែបញ្យលដូច្នេះការយល់ឃើញអាចនឹងមានការខុសគ្នាពីទស្សនៈក៏ប៉ុន្តែត្រូវចាំថាយើងធ្វើវាដើម្បីគុណខ្មែរដូចគ្នាហើយបងប្អូនបើយល់ឃើញថាអៃដាមលើកឡើងនេះមិនត្រឹមត្រូវទេគ្រាន់តែជាការលាក់បាំងបងប្អូនអាចចូលរួមខមមិនបាននៅខាងក្រោមវីដេអូនេះបាទខាងក្រោមវីដេអូនេះក៏ប៉ុន្តែសូមចិត្តបងប្អូនបាទនិយាយអ្វីប្រកបទៅដោយក្រមសីលធម៌ដោយពាក្យចាស់ថាសម្ដីសោះជាតិមយិតសោះពូជបាទកុំឲ្យអាភាសាដែលយើងនិយាយក៏ពិតទៅយើងនិយាយសំដៅទៅលើក្រមណាមួយដែលជាក្រមគេថាអាត្មានិយមទេប៉ុន្តែបងប្អូនគិតថាអ្វីដែលបងប្អូនទៅសេនៅលើបណ្ដាញសង្គម Facebook ក៏ដូចជា YouTube បាទមិនមែនមានតែកម្ពុជាទេដែលចូលមើលក៏អាចនឹងមានបរទេសចូលមើលដែរកាលណាតែយើងទៅសេពាក្យពេចន៍អសរោះគ្មានសុជីវធម៌ច្រើនពេកនៅលើបណ្ដាញសង្គមក៏ដូចជាក្នុង Comment ធ្វើឲ្យមានការវាតម្លៃថាពួកវាឆ្លោះគ្នាពួកវាខ្វែងគំនិតគ្នាពួកវាមិនចេះប្រើភាសាចរចាគ្នាទេខំគ្នាដូចកែណាសូមបងប្អូនទាំងអស់គ្នាយ៉ាងណាក៏ដោយត្រូវចាំថាគុនខ្មែរជារបស់យើងទាំងអស់គ្នាអត់មែនជារបស់អ្នកណាទេហើយការនិយាយស្ដីការរិះគន់អ្វីសូមប្រកបដោយក្រមសីលធម៌ហើយបងប្អូនអាចខមមិនខ្ញុំផងដែរតែកុំចេញមិនដែរខ្ញុំបាទអញ្ចឹងបងប្អូនអាចខមមិនថាអាកូននេះនិយាយទៅវាអត់ត្រូវទៅដិតឬក៏រអារអួលឬក៏មិនត្រូវរឿងបងប្អូនអាចខមមិននៅខាងក្រោមវីដេអូនឹងបានហើយបើសិនជាបងប្អូនគិតថានិយាយទៅទទួលយកបានបងប្អូនអាចចុច like ហើយសូមបន្តគ្រប់គ្រងក៏ដូចជាធ្វើការចែករំលែកវីដេអូនេះទៅកាន់បងប្អូនផ្សេងៗទៀតដើម្បីទុកជាព័ត៌មានក៏ដូចជាទុកជាការតាមដានជាពិសេសបងប្អូនអាចចុច subscribe ដើម្បីទទួលបានព័ត៌មានពាក់ព័ន្ធជាមួយនឹងគុនខ្មែរជាបន្តបន្ទាប់និងជារៀងរាល់ថ្ងៃទៀតបាទសូមអរគុណសូមគោរពលា